ភូមិដ៏ស្រស់ស្អាតតែត្រូវឆ្លងកាត់ល្អាងទឹកដ៏ងងឹតនិងគួរឲ្យខ្លាច មានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយបន្ទាប់ពីគេបានបង្ហោះរូបភាពនៃបរិយាកាសនៃការធ្វើដំណើរទៅកាន់ភូមិឡាប់ឡែដែលជាភូមិអាកំបាំងនៅក្នុងប្រទេសឡាវតាមរយៈបណ្ដាញសង្គមព្រមទាំងមានការចាប់អារម្មណ៍ពីសំណាក់មហាជនជាច្រើនដែលគេបានបង្ហាញពីផ្លូវមួយត្រូវបានគេស្គាល់ថាជាច្រកចូលភូមិឡាប់ឡែខេត្តខាំមៀនប្រទេសឡាវពីច្រកចូលអាចនិយាយបានថានេះគឺជាភូមិលាក់ខ្លួននៅពីក្រោយធម្មជាតិដ៏ស្រស់ស្អាតព្រោះច្រកចូលភ
ណើរចូលល្អាងត្រូវចំណាយពេលប្រហែល45នាទីដើម្បីដើរកាត់ល្អាងដល់ងងឹតនោះមុននឹងទៅដល់ក្រៅម្ខាងហើយត្រូវបន្តដើរតាមផ្លូវបុរាណមួយទៀតដើម្បីចូលទៅដល់ភូមិណាប់ឡែដោយភូមិនោះមានប្រជាពលរដ្ឋរស់នៅប្រហែល13គ្រួសារហើយភូមិនេះត្រូវបានគេឲ្យដឹងថាបានលាក់ខ្លួននៅក្នុងជ្រលងភ្នំដែលមានទេសភាពដ៏ស្រស់ស្អាតនិងរស់នៅដាច់ចេញពីពិភពខាងក្រៅនៅក្នុងភូមិមានទាំងអរិយធម៌ព្រោះមានប្រាសាទមួយដែលជាកន្លែងសាសនារបស់ភូមិនិងជាប្រាសាទចំណាស់មួយនៅក្នុងសម័យអាណាចក្រស្រីខុលប៊ូនអាចនិយាយបានថានេះជាភូមិមួយដែលមានអកំបាំងនិងជិតបំផុតពីពិភពខាងក្រៅមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សប៉ូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលប៉ូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់